នឹងមជ្ឈមណ្ឌលជាតិផ្ដល់ឈាមសហការរៀបចំយុទ្ធនាការបរិច្ចាគឈាមនាទិវានៃក្តីស្រឡាញ់14កុម្ភៈក្រុមហ៊ុន One More Group Vital និងមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានសហការរៀបចំយុទ្ធនាការផ្ដល់ឈាមក្នុងទិវានៃក្តីស្រឡាញ់14កុម្ភៈផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់យុទ្ធនាការបរិច្ចាគឈាមនាថ្ងៃនេះបានរៀបចំឡើងក្នុងគោលបំណងក្នុងការជួបជុំអ្នកស្ម័គ្រចិត្តពីគ្រប់ទិសទីនិងគ្រប់ស្រទាប់វណ្ណៈរួមគ្នាផ្ដល់អំណោយឈាមដោយផ្សារភ្ជាប់អត្ថន័យនៃការចែករំលែកសេចក្តីស្រឡាញ់និងអំពើល្អជូនចំពោះខ្លួនឯងនិងមនុស្សជុំវិញខ្លួនតាមរយៈការបរិច្ចាគឈាមដោយស្ម័គ្រចិត្តដែលចេញពីបេះដូងពោរពេញដោយមនោសញ្ចេតនានិងសាមគ្គីភាពលោកជំទាវចឹងសកុនធាវីនាយិកាប្រតិបត្តិក្រុមហ៊ុន One More Group Vital បានបង្ហាញការចាប់អារម្មណ៍និងកោតសរសើរថ្នាក់ដឹកនាំនៃមជ្ឈមណ្ឌលជាតិផ្ដល់ឈាមដែលផ្ដួចផ្ដើមឲ្យមានការរៀបចំកម្មវិធីនេះយ៉ាងទៀងទាត់និងរៀងរាល់ឆ្នាំដើម្បីជាលទ្ធភាពនិងឱកាសនៃការជួបជុំអ្នកស្ម័គ្រចិត្តក្នុងការផ្ដល់អំណោយឈាមនិងអត្ថន័យនៃការចែករំលែកសេចក្តីស្រឡាញ់ជូនខ្លួនឯងជូនមនុស្សជាទីស្រឡាញ់និងមនុស្សជុំវិញខ្លួនព្រឹកនេះជាព្រឹត្តិការណ៍ដើមឆ្នាំ2026ក៏ដូចជាព្រឹត្តិការណ៍ទៀងទាត់មួយដែល Vital បានចូលរួមសហការជាមួយមជ្ឈមណ្ឌលជាតិផ្ដល់ឈាមផ្ដួចផ្ដើមរៀបចំក្នុងទិវានៃក្តីស្រឡាញ់ដើម្បីផ្ដល់ឱកាសឲ្យសប្បុរសជនស្ម័គ្រចិត្តបរិច្ចាគឈាមទៅកាន់មនុស្សជាទីស្រឡាញ់និងមនុស្សជុំវិញខ្លួនលោកជំទាវបន្តទៀតថាដំណក់ឈាមតែមួយរបស់យើងថ្ងៃនេះអាចក្លាយជាដំណក់ជីវិតសម្រាប់មនុស្សដែលកំពុងរងគ្រោះឬសម្រាប់ត្រៀមពេលអនាគតលោកជំទាវសូមថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដែលបានយកចិត្តទុកដាក់និងផ្ដល់ការអនុញ្ញាតដល់វិស័យឯកជនចូលរួមចំណែកក្នុងកិច្ចការសុខុមាលភាពរបស់ប្រជាជននិងចូលរួមលើកកម្ពស់វិស័យសុខាភិបាលជាពិសេសមជ្ឈមណ្ឌលជាតិផ្ដល់ឈាមផ្ទាល់តែងតែផ្ដល់ការអនុញ្ញាតដល់ Vital ឲ្យចូលរួមសហការរៀបចំយុទ្ធនាការផ្ដល់ឈាមអស់រយៈពេល15ឆ្នាំកន្លងមកនេះលោកវិជ្ជបណ្ឌិតសុកពោប្រធានមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានមានប្រសាសន៍ថានេះជាឆ្នាំទី10ដែលយុទ្ធនាការផ្ដល់ឈាមផ្ដល់ក្តីស្រឡាញ់បានផ្ដួចផ្ដើមឡើងដោយមានការចូលរួមពីដៃគូសហការពីវិស័យឯកជនតួយ៉ាងមានការចូលរួមចំណែកពី Vital ជាហូរហែយុទ្ធនាការបរិច្ចាគឈាមក្នុងទិវានៃក្តីស្រឡាញ់នេះជាវេទិកាដ៏មានសារៈសំខាន់ក្នុងការចូលរួមចំណែកបំផុសគំនិតនិងគៀកងសាធារណជនមកផ្ដល់ជាការស្រឡាញ់តាមរយៈសកម្មភាពផ្ដល់ឈាមដោយស្ម័គ្រចិត្តដល់ជនរងគ្រោះដែលមានតម្រូវការឈាមជាប្រចាំលោកបានបន្តថាកាលពីឆ្នាំ2025កន្លងទៅនេះយើងត្រូវការឈាមមួយផ្លោកដើម្បីជួយសង្គ្រោះជីវិតអ្នកជំងឺរៀងរាល់3នាទីម្ដងតម្រូវការឈាមប្រចាំថ្ងៃជាមធ្យម350ផ្លោកនៅរាជធានីភ្នំពេញតម្រូវការទូទាំងប្រទេសមានប្រមាណជិត 212,428 ផ្លោកហើយមជ្ឈមណ្ឌលជាតិផ្ដល់ឈាមបានគ្របដណ្ដប់ជាង 75% នៃការផ្គត់ផ្គង់ឈាមទូទាំងប្រទេសការទទួលអំណោយឈាមតាមរយៈសប្បុរសជនដោយស្ម័គ្រចិត្តនឹងមិនទទួលកម្រៃឆ្លើយតបបានតែ 33.2% នៃតម្រូវការក្នុងប្រទេសយើងតែប៉ុណ្ណោះជាលទ្ធផលមួយមិនទាន់បានល្អប្រសើរនៅឡើយលោកបន្តថាសូមអំពាវនាវដល់បងប្អូនដែលមិនទាន់បានសាកល្បងឬនៅមានភាពរារែកក្នុងការបរិច្ចាគឈាមសូមធ្វើការបរិច្ចាគឈាមថ្ងៃនេះព្រោះការបរិច្ចាគឈាមមិនធ្វើឲ្យយើងចុះខ្សោយនោះទេតែវាធ្វើឲ្យយើងកាន់តែរឹងមាំនិងមានសេចក្តីសុខផ្លូវចិត្តយ៉ាងក្រៃលែងគួរបញ្ជាក់ផងដែរថានេះជាកិច្ចសហការរៀបចំនិងឧបត្ថម្ភគាំទ្រពីសំណាក់ Vital ដែលសបញ្ជាក់យ៉ាងច្បាស់អំពីការចូលរួមយ៉ាងសកម្មក្នុងសកម្មភាពទំនួលខុសត្រូវសង្គមជាមួយនឹងការយកចិត្តទុកដាក់ការស្រឡាញ់និងចូលរួមដើម្បីជាប្រយោជន៍ដល់សហគមន៍និងសង្គមជាតិ